ឃើញរូបភាពវីដេអូនេះហើយពិតជាសូមអរគុណនិងសូមកោតសរសើរចំពោះការលះបង់របស់បងប្រុសបងស្រីនៅខេត្តមណ្ឌលគិរីមែនទែនចាមិនថារាំងមិនថាភ្លៀងទេគឺពួកគាត់តែងតែទៅរកបេះផ្លែកន្ទួតព្រៃដើម្បីដាក់ផ្ញើឲ្យនាងខ្ញុំជារៀងរាល់ថ្ងៃដើម្បីលក់ឲ្យបងប្អូនទាំងអស់គ្នាដើម្បីបានយកទៅប្រើប្រាស់ជាតម្រូវការជាពិសេសសម្រាប់បងប្អូនដែលគាត់មានបញ្ហាសុខភាពដូចជារលាកកាពះពោះវៀនរ៉ាំរ៉ៃលើសឈាមលើសស្ករជំងឺបេះដូងលើសជាតិខ្លាញ់ក៏ដូចជាបញ្ហាសម្ពាធឈាមផ្សេងផ្សេងអញ្ចឹងការគ្រប់គ្រងរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាជាមួយនឹងការទិញផ្លែកន្ទួតព្រៃឬក៏ទឹកឃ្មុំត្រាំកន្ទួតព្រៃសុទ្ធតែជាចំណែកក្នុងការជួយទៅសម្រួលលើរបរប្រចាំថ្ងៃរបស់ពួកគាត់បងប្អូនអាចមើលវីដេអូនេះបានណាហើយវីដេអូនេះគឺថតថ្មីថ្មីចាអ្នកបេះគាត់ថតផ្ញើមកឲ្យខ្ញុំនៅខេត្តមណ្ឌលគិរីផ្ញើមកថ្ងៃទី21ខែ5ឆ្នាំ2025នឹងតែម្ដងអរគុណច្រើនចំពោះការទស្សនារបស់បងប្អូនទាំងអស់គ្នា លើទៅតញ ចាំលាក់មកទូ កំរង កាន់កាមេរ៉ាហើយចិត្តវីដេអូពីអេ ពូអើយពូឯងមើលមើលមើលកទួតហ៎ កាមេរ៉ាវីដេអូយោយ៉ា ដឹងល្អមិនល្អទេមើលភ្លៀងផងឲ្យភ្លៀងណោះនេះឡើង បាច់មើលមកនៅឡើងឯង ស្រួលកែកទួត អើយបងខ្ញុំឡើងម្ដងថ្ងៃហ្នឹងភ្នំខ្ពស់ណាស់។